បាទ OK អ្នកទាំងអស់គ្នាជួបជាមួយខ្ញុំបាទ 2KHFF សាជាថ្មីម្ដងទៀតហើយណាបាទជាមួយនឹងវីដេអូថ្មីដែរគ្នាយើងទាំងអស់គ្នាបាទគ្នាយើងទាំងអស់គ្នាដូចជាបានឃើញនៅលើ title ដូចជា thumbnail អញ្ចឹងបាទគ្នាយើងទាំងអស់គ្នាណាបាទខ្ញុំមករកអ្នកឈ្នះពេជ្រ VIP ប្រចាំខែចំនួន2នាក់បាទមីមីទាំងអស់គ្នាដូចជាបានឃើញនៅលើវីដេអូនឹងអញ្ចឹងបាទមីអ្នកទាំងអស់គ្នាណាបាទ បាទអ្នកទាំងអស់គ្នាបើពេញចិត្តវីដេអូមួយនេះទេបាទអ្នកទាំងអស់គ្នាណាបាទកុំភ្លេចចូលទៅជួយចុច like Subscribe រួចហើយបើកសញ្ញាកណ្ដឹងចែកខ្ញុំម្នាក់មួយផងបាទដើម្បីទទួលបាន event ថ្មីថ្មីៗដូចជាពេជ្រ VIP ប្រចាំខែពីខ្ញុំ 2KHFF ទាំងអស់គ្នាតែម្ដងបាទគ្នាយើងទាំងអស់គ្នាណាបាទបាទអ្នកទាំងអស់គ្នាដូចជាបានឃើញលើ title ដូចជា thumbnail ហើយគ្នាយើងទាំងអស់គ្នាណាបាទអ្នកទាំងអស់គ្នាដែលគាត់នៅប្រទេសក្រៅបាទគ្នាយើងទាំងអស់គ្នាណាបាទខ្ញុំមានចំណេះដឹងបន្តិចបន្តួចមក បង្ហាញប្រាប់អ្នកទាំងអស់គ្នារបៀបបង្កើតអឺ server ខ្មែររបស់យើងបាទអ្នកទាំងអស់គ្នាណាគេហៅថា server ខ្មែរគេហៅថា server គេអឺគេទេអត់ទាន់ដឹងដែរបាទគ្នាយើងទាំងអស់គ្នាបាទយើងចូលទៅបង្កើត server ខ្មែរទាំងអស់គ្នាតែម្ដងដែលអ្នកដែលគាត់នៅប្រទេសក្រៅបាទគ្នាយើងទាំងអស់គ្នាដែលគាត់មិនដែលគាត់ចង់លេង server ខ្មែរបាទចង់លេង server ខ្មែរតែអត់មាន server ខ្មែរលេងបាទអ្នកទាំងអស់គ្នាមិនចាំបាក់ភ័យទេអ្នកទាំងអស់គ្នាណាបាទអ្នកទាំងអស់គ្នាគ្រាន់តែតាមដានវីដេអូមួយនេះចាប់ពីវីដេអូដំបូងរហូតទៅដល់វីដេអូបញ្ចប់បាទអ្នកទាំងអស់គ្នានឹងដឹងអំពីរបៀបបង្កើត server ខ្មែររបស់យើងតែម្ដងបាទគ្នាទាំងអស់គ្នាមិនចាំពិបាកទិញ hero គេទេបាទគ្នាទាំងអស់គ្នាបាទអ្នកទាំងអស់គ្នាគ្រាន់តែតាមដានវីដេអូខ្ញុំចាប់ពីវីដេអូដំបូងរហូតដល់វីដេអូបញ្ចប់បាទអ្នកទាំងអស់គ្នានឹងដឹងនឹងចេះតែម្ដងបាទគ្នាយើងទាំងអស់គ្នាណានឹងចេះបង្កើត server ខ្មែររបស់យើងតែម្ដងបាទគ្នាយើងទាំងអស់គ្នាបាទទី1អ្នកទាំងអស់គ្នាត្រូវតែមាន Facebook មួយបាទអ្នកទាំងអស់គ្នាណាត្រូវតែមាន Facebook ដែលអត់ទាន់បាន connect ចូលជាមួយនឹងហ្គេមអីហ្គេមអីផ្សេងផ្សេងទៀតបាទគ្នាយើងទាំងអស់គ្នាថាទៅ Facebook ថ្មីចែកតែម្ដងបាទគ្នាយើងទាំងអស់គ្នាបាទទី2អ្នកទាំងអស់គ្នាត្រូវតែមាន Gmail បាទអ្នកទាំងអស់គ្នាណាយើងទៅបង្កើតជាមួយនឹង Gmail ក៏បានអ្នកទាំងអស់គ្នាបង្កើតជាមួយនឹង Facebook ក៏បានបាទនេះយើងទាំងអស់គ្នាបាទតែថ្ងៃនេះខ្ញុំមកប្រាប់អ្នកទាំងអស់គ្នាមកបង្កើតជាមួយនឹង Gmail តែម្ដងបាទនេះយើងទាំងអស់គ្នាណាទៅបង្កើតជាមួយនឹង Gmail តែម្ដងតោះអ្នកទាំងអស់គ្នាចាំអឺយើងចែកពេជ្រ VIP ប្រចាំខែពីខ្ញុំចាំនៅចុងវីដេអូតែម្ដងបាទគ្នាទាំងគ្នាណាបាទនៅខ្ញុំនឹងចែកនៅចុងវីដេអូតែម្ដងបាទតែលក្ខខណ្ឌអីខ្លះអីខ្លះដែលអ្នកទាំងអស់គ្នាចង់បានពេជ្រ VIP ប្រចាំខែពីខ្ញុំហ្នឹងបាទអ្នកទាំងគ្នាណាតោះយើងកុំអូសពេលវេលាកាន់តែវែងកាន់តែឆ្ងាយអីគ្នាយើងទាំងអស់គ្នាយើងចូលទៅប្រាប់អ្នកទាំងអស់គ្នាដែលនៅប្រទេសថៃជាដើមដូចជានៅប្រទេសផ្សេងផ្សេងជាដើមដែលគាត់នៅប្រទេសក្រៅនេះយើងទាំងគ្នាដែលគាត់ចង់លេង server ខ្មែរតែអត់មាន server ខ្មែរលេងបាទអ្នកទាំងគ្នាមិនចាំបាក់ភ័យទេគ្រាន់តែមើលវីដេអូខ្ញុំទៅអ្នកទាំងគ្នានឹងចាស់ហើយបាទអ្នកទាំងគ្នាណាបាទអ្នកទាំងគ្នាមិនចាំពិបាកទិញ hero គេ hero អីទេបាទគ្នាទាំងគ្នានឹងតែខាតលុយទេបាទគ្នាទាំងគ្នាបាទតោះយើងកុំអូសពេលវេលាកាន់តែវែងកាន់តែឆ្ងាយអីយើងចូលទៅប្រាប់របៀបបង្កើតតែម្ដងទៅគ្នាទាំងគ្នាបាទជំហានដំបូងអ្នកទាំងគ្នាចូលមកកន្លែង setting អ្នកទាំងគ្នាបាទជំហានដំបូងអ្នកទាំងអស់គ្នាចូលទៅកន្លែង setting របស់អ្នកទាំងអស់គ្នាមកបាទអ្នក setting មួយនេះបាទបន្ទាប់មកទៀតអ្នកទាំងគ្នាគ្រាន់តែចូលមកកន្លែងដូរភាសាបាទនេះយើងទាំងគ្នាណាបាទអ្នកចូលកន្លែងដូរភាសាមកបាទអ្នកទាំងគ្នាដូចជាបានឃើញហើយនេះកន្លែងដូរភាសាបាទគ្នាទាំងគ្នាចុចកន្លែងដូរភាសាមកបាទអ្នកទាំងគ្នាបាទមុនដំបូងយើងនៅប្រទេសថៃនៅនៅនៅប្រទេសថៃមុនដំបូងណាតែចំណែកខ្ញុំនៅប្រទេសថៃបាទគ្នាយើងទាំងគ្នាណាចំណែកខ្ញុំនៅប្រទេសថៃបាទមុនដំបូងយើងនៅប្រទេសថៃអញ្ចឹងឯងបាទបន្ទាប់មកទៀតបាទអ្នកទាំងអស់គ្នាចុចមកខាងខាងខ្ញុំខាងនេះមកបាទគ្នាយើងទាំងគ្នាណាបាទអ្នកកន្លែងនេះមកបាទបន្ទាប់មកទៀតគ្នាយើងទាំងអស់គ្នាក៏ចុចវាថា OK សញ្ញាពន្លឺនេះមកបាទបន្ទាប់មកទៀតអ្នកទាំងអស់គ្នាបាទអ្នកចុចមកបាទអ្នកចុចពាក្យថាយកចេញបាទខាងក្រោមគេហ្នឹងបាទគ្នាទាំងអស់គ្នាចុចមកបាទរួចហើយអ្នកទាំងអស់គ្នា log in ចេញមកបាទបន្ទាប់មកទៀតបាទគ្នាទាំងអស់គ្នាគ្រាន់តែ clear game ចេញមកបាទគ្នាអ្នកទាំងអស់គ្នា clear game ចេញមួយមកបាទបាទអ្នកទាំងគ្នាគ្រាន់តែ clear game អ្នកទាំងគ្នាចេញមកបាទមិនទេបាទអ្នកទាំងគ្នា clear game ចេញបាទបន្ទាប់មកទៀតអ្នកទាំងគ្នាបាទអ្នកទាំងគ្នាណាបាទ បាទរួចហើយអ្នកទាំងគ្នាចូលហ្គេមអ្នកទាំងគ្នាវិញមកបាទអ្នកទាំងគ្នាគ្រាន់តែចូលហ្គេមអ្នកទាំងគ្នាវិញមកបាទអ្នកទាំងគ្នាណាបាទអ្នកទាំងគ្នាចូលហ្គេមអ្នកទាំងគ្នាវិញបាទរងចាំបន្តិចបាទគ្នាយើងទាំងគ្នាបាទរងចាំបន្តិចនេះហ្គេមរបស់យើងយើងបានចេញមកហើយគ្នាយើងទាំងគ្នាបាទអ្នកទាំងគ្នាមិនចាំបាក់ភ័យទេធ្វើបាន100%តែម្ដងបាទគ្នាយើងទាំងគ្នាគ្រាន់តែធ្វើតាមវិធីរបស់ខ្ញុំបាទអ្នកទាំងគ្នាណាបាទមិនចាំបាក់ទិញ hero មិនចាំបាក់អីគេទេបាទគ្នាយើងទាំងគ្នាបាទអ្នកទាំងគ្នាដែលមាន Facebook ថ្មីដែលអត់ទាន់បាន connect ចូលជាមួយនឹងហ្គេមបាទអ្នកទាំងគ្នាចុចកន្លែង Facebook បាទដែលអ្នកទាំងអស់គ្នាមាន Gmail អ្នកទាំងគ្នាចូលនៅតាម Gmail បាទគ្នាយើងទាំងគ្នាណាបាទតែថ្ងៃនេះខ្ញុំប្រាប់អ្នកទាំងគ្នាបាទចូលទៅតាម Gmail តែម្ដងបាទគ្នាយើងទាំងគ្នាណាបាទវីដេអូមួយនេះដូចជារៀងវែងបន្តិចអីគ្នាយើងទាំងគ្នាខ្ញុំធ្វើបញ្ល្អិតប្រាប់អ្នកទាំងអស់គ្នាតែម្ដងដែលអ្នកទាំងគ្នាដែលគាត់នៅប្រទេសក្រៅដែលគាត់ចុកលេងជាមួយនឹងប្រទេសខ្មែររបស់យើងណាគ្នាយើងទាំងអស់គ្នាបាទបាទអ្នកណាដែលគាត់ចេះហើយបាទមិនមើលក៏បានមើលក៏បានបាទជួយ like ម្នាក់មួយទៅបាទនេះយើងទាំងអស់គ្នាណាបាទតែយើងចូលតែប្រាប់អ្នកទាំងអស់គ្នាអំពីរបៀបបង្កើត server ខ្មែររបស់យើងនៅក្នុង G តាម Gmail តែម្ដងបាទនេះយើងទាំងអស់គ្នាចូលខាងស្ដាំដៃគេមកអស់បាទទី1 Facebook ទី2រូបមនុស្សបាទយើងចូលមកកន្លែងដែលអ្នកអង់គ្លេសនេះខ្ញុំអត់ចេះទេគ្នាយើងទាំងគ្នាណាបាទចូលកន្លែងទី3នេះមកដល់ខាងស្ដាំដៃរបស់ខ្ញុំបាទបន្ទាប់មកទៀតអ្នកទាំងអស់គ្នាចូលអ្នកពាក្យកន្លែងគេថា Google ទេបាទគ្នាយើងទាំងគ្នាណាបាទនេះនេះកណ្ដាលគេហ្នឹងបាទគ្នាយើងទាំងគ្នាចូលកន្លែងកណ្ដាលគេនេះមកបាទសុំរងចាំបន្តិចគ្នាយើងទាំងអស់គ្នាបាទអ្នកទាំងអស់គ្នានឹងដឹងទាំងចាស់តែម្ដងបាទគ្នាយើងទាំងអស់គ្នានេះគឺជា Gmail បាទគ្នាយើងទាំងអស់គ្នាណាបាទអ្នកទាំងអស់គ្នាគ្រាន់តែចូលមកបាទអ្នកទាំងអស់គ្នាណាបាទអ្នកទាំងអស់គ្នាចូលមកបាទចូលយក Gmail មួយមកខ្ញុំសូមជ្រើសយក Gmail មួយសិនបាទគ្នាយើងទាំងអស់គ្នាបាទសូមរងចាំបន្តិចគ្នាយើងទាំងអស់គ្នាណាបាទសូមរងចាំបន្តិចបាទបាទអ្នកទាំងអស់គ្នាខ្ញុំសូមស្កប់បន្តិចណាគ្នាយើងទាំងអស់គ្នាបាទកុំឲ្យវាយូរពេកបើវាវែងពេកបាទអ្នកទាំងអស់គ្នាបាទតាយើងបានមកដល់ហើយគ្នាយើងទាំងអស់គ្នាយើងបានមកដល់ហើយបាទអ្នកយើងបានមកដល់កន្លែងដែលយើងត្រូវបង្កើតហើយគ្នាយើងទាំងអស់គ្នាបាទទី1អ្នកទាំងអស់គ្នាត្រូវតែដាក់ឈ្មោះមកបាទអ្នកទាំងអស់គ្នាដាក់ឈ្មោះអីក៏ដាក់មកបាទគ្នាយើងទាំងអស់គ្នាតែខ្ញុំជិះដាក់មកខ្ញុំដាក់អញ្ចឹងឯងតែម្ដងតែគ្នាយើងទាំងអស់គ្នាណាបាទរួចហើយគ្នាយើងទាំងអស់គ្នាចុចអាពាក្យអាខាងលើគេនេះចុចអាលើគេនេះបាទគ្នាយើងទាំងអស់គ្នាចុចមកបាទបន្ទាប់វាទៀតជាចេញមកទម្រង់បែបនេះបាទគ្នាយើងទាំងអស់គ្នាបាទចំណែក3នេះគ្នាយើងទាំងអស់គ្នាជ្រើសរើសយកមួយណាក៏បានដែរគឺយើងទាំងអស់គ្នាណាបាទអ្នកទាំងអស់គ្នាជ្រើសរើសយកមួយណាក៏បានដែរបាទគ្នាយើងទាំងអស់គ្នាបាទតែអ្នកទាំងអស់គ្នាទេបាទជ្រើសរើសយកមួយណាក៏បានបាទចំណែកខ្ញុំជ្រើសរើសតកកចុះបាទគ្នាយើងទាំងអស់គ្នាបាទវាចេញមកទម្រង់បែបនេះឯងគ្នាយើងទាំងអស់គ្នាណាបាទនេះកន្លែងនេះសំខាន់ជាងគេបង្អស់បាទគ្នាយើងទាំងអស់គ្នាណាបាទកន្លែងនេះគឺសំខាន់ជាងគេបង្អស់បាទគ្នាទាំងអស់គ្នាបាទដែលអ្នកទាំងអស់គ្នានៅប្រទេសថៃអ្នកទាំងអស់គ្នាចេញមកអញ្ចេះអ្នកចេញមកអារុកអ្នករូបនេះឬខ្ញុំចឹងឯងបាទបាទអ្នកទាំងអស់គ្នានៅប្រទេសខ្មែរវាចេញនៅក្នុងប្រទេសខ្មែរតែម្ដង server ខ្មែរតែម្ដងបាទគ្នាយើងទាំងគ្នាបាទតោះយើងទៅប្រាប់អ្នកទាំងអស់គ្នាមកដាក់ server សិង្ហបុរីបាទ server ខ្មែររបស់យើងណាគេហៅថា server សិង្ហបុរីនេះយើងទាំងគ្នានេះអាខាងស្អាំក្តៃគេបង្អស់បាទគ្នាទាំងគ្នាអ្នកអ្នកខាងនេះបាទគ្នាទាំងគ្នាបាទអ្នកទាំងគ្នាចុចអញ្ចឹងឯងមកបាទបន្ទាប់មកទៀតអ្នកទាំងអស់គ្នាគ្រាន់តែចុចអ្នកកន្លែងខាងក្រោមគេនេះវាលឿងលឿងគេនេះបាទបាទរួចហើយអ្នកទាំងអស់គ្នាចុចពាក្យថា OK មួយទៀតមកបាទសូមរងចាំបន្តិចគ្នាយើងទាំងអស់គ្នាបាទនេះបាទគ្នាយើងទាំងអស់គ្នានេះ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  server ខ្មែររបស់យើងគ្នាយើងទាំងអស់គ្នាយើងបានបង្កើតអីបាទអ្នកទាំងអស់គ្នាណាយើងវាបង្កើតមុនដំបូងគេ free កន្តាប់ឲ្យមួយបាទគ្នាយើងទាំងអស់គ្នាបាទយើងបង្កើតមុនដំបូងគេ free កន្តាប់ឲ្យមួយបាទនឹងលុយចំនួន5000កាក់ទៀតបាទគ្នាយើងទាំងគ្នាបាទអែមសែមតែហ្មងបាទគ្នាទាំងគ្នាណាអែមសែមតែហ្មងបាទអែមសែមតែហ្មងបាទគ្នាទាំងគ្នាបាទបាទតោះរួចហើយក៏យើងបើម្នាក់ទាំងអស់គ្នាមិនជឿបាទបង្កើតមុនដំបូងបាទគ្នាយើងទាំងអស់គ្នាណាបាទបង្កើតមុនដំបូងអ្នកគេ free នេះឲ្យយើងអ្នកចាប់ឯបាទគ្នាយើងទាំងគ្នាអ្នកគេ free នេះបាទគ្នាយើងទាំងគ្នានេះអ្នកគេ free នេះបាទគ្នាយើងទាំងគ្នាបាទ10 switch បាទគ្នាយើងទាំងគ្នា10 switch បាទនេះចាក់បានភ្លើងអីគេបាទគ្នាយើងទាំងគ្នាណាបាទបានភ្លើងអីគេមុនដំបូងគេ free ឲ្យ10 switch បាទគ្នាយើងទាំងគ្នាតែហេងឬមិនហេងបាទគ្នាយើងទាំងគ្នាតាមដានវីដេអូមួយនេះដល់ចប់ទាំងអស់គ្នាតែម្ដងតោះយើងចាប់ផ្ដើមចាប់តែម្ដង10 switch តែម្ដងបាទគ្នាទាំងគ្នាបាទ switch ទៅហើយគ្នាទាំងគ្នាបាទសុំវ៉ាវគ្នាទាំងគ្នាបានឆាត់យោងឯណានោះតែបដាបាទគ្នាទាំងគ្នាអើយអេមសែមតែបងបាទគ្នាទាំងគ្នាបានឆាត់យោងបាទអឺបាទគ្នាទាំងគ្នាណាអេមសែមតែបងបាទគ្នាទាំងគ្នាបាទមិនជាអ្វីទេគ្នាយើងទាំងគ្នាបាទមិនជាអ្វីទេបាទអ្នកទាំងគ្នាណាបាទមិនជាអ្វីទេបាទគ្នាទាំងគ្នាអេមសែមតែមកបាទបាទអ្នកបាទមិនជឿអ្នកទាំងគ្នាចូលមកកន្លែង setting បន្តមកទៀតអ្នកទាំងគ្នាចូលមកកន្លែងខាងក្រោមគេបង្អស់បាទ បន្តមកទៀតអ្នកទាំងគ្នាអ្នកកលេចមកមើលខាងក្រោមគេនេះណាបៀតសញ្ញាដែលយើង log in ចេញ log in ចូលនេះគ្នាយើងទាំងគ្នាបាទនេះនេះបាទអ្នកទាំងគ្នាណាបាទនេះនេះនេះអ្នកទាំងគ្នាឃើញហើយបាទនេះនេះគឺជា server សិង្ហបុរីរបស់យើងបាទនេះយើងទាំងគ្នានេះគឺជា server សិង្ហបុរីរបស់យើងតែម្ដងបាទនេះទាំងគ្នា MSM តែម្ដងបាទនេះទាំងគ្នាបាទ MSM តែម្ដងបាទនេះទាំងគ្នាបាទនេះទាំងគ្នាដែលគាត់មិនទាន់ចេះបាទអ្នកគាត់តាមដានវីដេអូរបស់ខ្ញុំណាអ្នកទាំងគ្នានឹងចេះតែម្ដងបាទនេះទាំងគ្នាបាទវីដេអូដែលបង្កើត server ខ្មែររបស់យើងមានតែប៉ុណ្្នឹងឯងដែរគ្នាយើងទាំងគ្នាណាបាទតែអ្នកទាំងគ្នាតោះយើងទៅចែកពេជ្រ VIP ប្រចាំខែពីខ្ញុំតើមានលក្ខខណ្ឌអីខ្លះបាទនេះយើងទាំងគ្នាបាទលក្ខខណ្ឌទី1បាទគ្នាយើងទាំងគ្នាណាបាទធ្វើម៉េចចុច Subscribe Channel របស់ខ្ញុំមួយនេះឲ្យបាន 10K Subscribe បាទអ្នកទាំងអស់គ្នានឹងទទួលបានបាទពេជ្រ VIP ប្រចាំខែពីខ្ញុំតែម្ដងបាទគ្នាយើងទាំងអស់គ្នាណាបាទរស់រាន់ឡើងគ្នាយើងទាំងអស់គ្នាដែលគាត់ចង់បាន skin ថ្មីថ្មីបាទអឺឈុតថ្មីថ្មីបាទគ្នាយើងទាំងអស់គ្នាណារស់រាន់ឡើងគ្នាយើងទាំងអស់គ្នាបាទវីដេអូក៏ដូចជាមានតាប្រងឯងដែរគ្នាយើងទាំងអស់គ្នាដែលអ្នកទាំងអស់គ្នាដែលគាត់មិនទាន់ចុច Subscribe Channel របស់ខ្ញុំសូមអ្នកទាំងអស់គ្នាចូលទៅជួយចុច Like Subscribe រួចហើយបើកសញ្ញាកណ្ដឹងចែកខ្ញុំម្នាក់មួយផងបាទដើម្បីទទួលបានពេជ្រ VIP ប្រចាំខែពីខ្ញុំដូចជា event free free ប្រចាំអាទិត្យចាំថ្ងៃជាខ្ញុំទាំងអស់គ្នាតែម្ដងបាទខ្ញុំសូមជម្រាបលា bye bye ជួបគ្នានៅវីដេអូក្រោយទៀតបាទនិយាយដល់គ្នាណាបាទ។